ដាក់មកឯងពីបេតទៅតថ្ងៃនឹងឯងប៉ាងមិនទេនេះអាកូនសម្លាញ់របស់ឯងនេះបីទឹកស្រាទាំងបីទឹកមកអត់តោះអរគុណហើយថ្ងៃនេះចេញពីធ្វើការពីថ្ងៃផងញ៉ាំជួយធ្វើការងារប្រពន្ធតិចអូអាថាគាត់នឹងខ្លាយពុកខ្លាយពុតមែនណែយើងជាប្រុសទៅធ្វើអាការងារស្រីនាំប្រពន្ធមើលងាយវាខូចដល់ប្រុសគេនៅខ្លាចប្រពន្ធខ្លាចកូននេះគាត់ទៅជួយការងារផ្ទះទៅគ្រួសារក៏រីកចម្រើនទៅតាមនឹងដែរអើអរគុណអរគុណអរគុណទៅគោរពប្រពន្ធទីគោរពរបស់ឯងទៅនេះយកកតាប៉ាទៅជួយផ្ទះហើយប៉ាទៅជួយតាយបានដែររងនឹងខូចណាំងអើយគិតតាពីដើមរបស់ខ្ញុំចាអីចាអីបាទរត់ទឹកបាថ្នាក់ងូតគ្មានហ្នឹងហាលឿឲ្យសួតមកពីដើរចូលមន់រួចផឹកពេលមកដល់ផ្ទះហើយរករឿងឯងទៀតលូដល់ទេអត់ដល់ទៅលឿឡើងណែខ្ញុំមកទៅមកពីស្រែរវល់ការងារកប៉ិចកពុកក្នុងផ្ទះមិនទាន់រួចដៃផងហើយចង់ឯងមិនក៏មិនទៅជួយរែកទឹកបន្តិចទៅតោមកអេអេចង់ឲ្យប្រាប់ហើយការប្រើអំពើហិង្សាក្នុងគ្រួសារនឹងធ្វើឲ្យមនុស្សគ្រប់គ្នាមិនសប្បាយចិត្តnóធ្វើឲ្យកូនឯងភ័យខ្លាចឈានដល់ការកើតជំងឺបាក់ស្បាតួអាណាទ្រាំបានបើមុខវាឌឺចាបានតាឲ្យតែឯងតាំងចិត្តអូមានអាតាំងចិត្តមិនណាឯងដឹងទេអង្គការកម្ពុជាដើម្បីជួយស្ត្រីមានវិបត្តិគឺមានវិធីសាស្ត្រគ្រប់គ្រងកំហឹងផ្សេងផ្សេងទៀតជាច្រើននៅពេលដែលឯងខឹងខ្លាំងឯងទៅមុជទឹកឲ្យត្រជាក់ខ្លួនឬមួយក៏ឯងទៅកាប់អុសរែកទឹកចម្លាស់ស្មៅសម្អាតឲ្យជុំវិញផ្ទះឬមួយក៏ឯងទៅស្ដាប់ធម៌តាំងសមាធិឬរួមមន្ត្រីជំនាញផ្នែកខាងចិត្តសាស្ត្របងប្អូននឹងទេការប្រើអំពើហិង្សាដោះស្រាយបញ្ហាធ្វើឲ្យគ្រួសារបែកបាក់ដូច្នេះបងប្អូនត្រូវគិតអំពីផ្លូវច្បាប់មិនត្រូវយកកំហឹងនឹងមកដោះស្រាយបញ្ហានោះទេហើយត្រូវធ្វើចិត្តឲ្យទូលាយត្រូវគិតថានរណាម្នាក់ក៏មានកំហុសនោះដែរត្រូវមានចិត្តអធ្យាស្រ័យឲ្យគ្នាទៅវិញទៅមកណាហើយត្រូវចោទសួរខ្លួនឯងថាតើខឹងនឹងមានប្រយោជន៍សម្រាប់ខ្លួនឯងដែរអត់មិនហើយសម្លាញ់ខ្ញុំនឹងខុសហើយខ្ញុំសន្យាថាខ្ញុំនឹងឈប់ប្រើអំពើហិង្សាចាប់ខ្ញុំទៅការប្រើអំពើហិង្សាក្នុងគ្រួសារជាបទល្មើសព្រហ្មទណ្ឌស្វាមីល្អត្រូវជ្រើសរើសយកវិធីគ្រប់គ្រងកំហឹងដើម្បីឲ្យគ្រួសារមានសុភមង្គលបើលោកអ្នកចង់បានសេវាពិគ្រោះយោបល់ដែលឥតគិតថ្លៃពីវិធីគ្រប់គ្រងកំហឹងទប់ស្កាត់អំពើហិង្សាក្នុងគ្រួសារសូមតាក់ទងអង្គការកម្ពុជាដើម្បីជួយស្ត្រីមានវិបត្តិតាមទូរស័ព្ទលេខភ្នំពេញ012 840 235ខេត្តបន្ទាយមានជ័យ097 73 26 274ខេត្តសៀមរាប088 522 63 63ខេត្តកំពង់ធំ062 210 515ផលិតដោយអង្គការកម្ពុជាដើម្បីជួយស្ត្រីមានវិបត្តិឧបត្ថម្ភដោយម្ចាស់មូលនិធិ Trocaire និង Terre des Hommes